សហរដ្ឋអាមេរិកប្រកាសឲ្យកងទ័ពរបស់ខ្លួនទាំងអស់នៅអឺរ៉ុបត្រៀមទប់ទល់ការវាយប្រហារករណីសង្គ្រាមខ្ចីដៃយោងតាមការចុះផ្សាយរបស់សារព័ត៌មាន military.com បានឲ្យដឹងថាមន្ត្រីរបស់សហរដ្ឋអាមេរិកបានទម្លាយព័ត៌មានថាសហរដ្ឋអាមេរិកកំពុងតែដាក់បញ្ជាទៅកាន់មូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកនៅទូទាំងទ្វីបអឺរ៉ុបឲ្យមានការប្រុងប្រយ័ត្នខ្ពស់បំផុតនៅចុងសប្តាហ៍នេះនឹងចាប់ពីពេលនេះតទៅវាអាចកើតមានសកម្មភាពនៃវិខានសនាឬអំពើប្រព្រឹត្តកម្មការវាយប្រហារទៅលើបុគ្គលិកទ័ពរបស់សហរដ្ឋអាមេរិកឬទៅលើទីតាំងណាមួយនៃមូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកនៅទូទាំងទ្វីបអឺរ៉ុបនេះប៉ុន្តែយ៉ាងនេះក្តីពួកមន្ត្រីមន្ទីរប៉ុងទីហ្គូនកាលពីថ្ងៃច័ន្ទទី1កក្កដាបានដឹងថាវាគ្រាន់តែជាការប្រកាសឲ្យប្រុងប្រយ័ត្នកម្រិតទាបប៉ុណ្ណោះវាមិនថាក្នុងអ្វីដែលហៅថាព្រួយបារម្ភជ្រុលពេកនោះទេហៅថាស្ថានភាពនេះសម្រាប់កងទ័ពសហរដ្ឋអាមេរិកនិងបណ្ដាកងទ័ពទាំងអស់នៃអង្គការយុទ្ធនាការ NATO គឺត្រូវតែប្រុងប្រយ័ត្នរួចស្រេចទៅហើយប្រុងប្រយ័ត្ននោះគឺករណីដែលអាចមានវិធានធ្វើវិឆេទកម្មវិខានសនាការធ្វើអំពើភេរវកម្មដែលនាំឲ្យប៉ះពាល់ដល់អាយុជីវិតរបស់កងទ័ពនិងមូលដ្ឋានរបស់ទ័ពសហរដ្ឋអាមេរិកនៅទូទាំងទ្វីបអឺរ៉ុបនេះសហរដ្ឋអាមេរិកបានដឹងថាការប្រុងប្រយ័ត្ននេះប្រយ័ត្នដោយសារតែព្រឹត្តិការណ៍នៅក្នុងទ្វីបអឺរ៉ុបមានការបង្កើតឡើងជាច្រើនព្រឹត្តិការណ៍ប៉ុន្តែអ្វីដែលប្រុងប្រយ័ត្ននោះគឺប្រុងប្រយ័ត្ននៅក្នុងអំឡុងខែកក្កដានិងខែសីហានេះព្រោះចលនានៃការវាយប្រហារដោយកម្លាំងខ្ចីដៃអាចនឹងកើតមានជាមួយនឹងអំពើភេរវកម្មទៀតផងអ្នកនាំពាក្យសម្រាប់មន្ទីរប៉ុងតាហ្គូនសាប្រានីណាស៊ីងបានប្រាប់អ្នកសារព័ត៌មានថាបើយោងតាមការប្រមូលប្រភពព័ត៌មានចារកម្មនោះគឺត្រូវតែប្រុងប្រយ័ត្នក្នុងកម្រិតមួយដែលអាចធ្វើទៅបានព្រោះអឺរ៉ុបទាំងមូលក៏កំពុងរងការគំរាមកំហែងផងដែរប៉ុន្តែអ្នកនាំពាក្យរូបនេះមិនបានបញ្ជាក់ថាតើទីតាំងណាដែលត្រូវប្រុងប្រយ័ត្នបំផុតនោះទេយោងតាមអ្នកនាំពាក្យសម្រាប់មន្ទីរប៉ុងតាហ្គូនសហរដ្ឋអាមេរិកនេះក្នុងស្ថានភាពបែបនេះមិនថាឡើយមូលដ្ឋានទ័ពអាមេរិកទេត្រូវប្រុងប្រយ័ត្នដែលមាននៅលើទឹកដីនៃទ្វីបអឺរ៉ុបនេះគឺកងទ័ពបរទេសទាំងអស់មូលដ្ឋានទ័ពបរទេសទាំងអស់ក្នុងនិងក្រៅអឺរ៉ុបត្រូវតែប្រុងប្រយ័ត្នគោលដៅនៃក្រុមដែលធ្វើសង្គ្រាមខ្ចីដៃនេះគឺដាក់គោលដៅទៅលើបុគ្គលិកយោធារបស់ពួកអឺរ៉ុបផងនិងសហរដ្ឋអាមេរិកផងដែរហើយទីបញ្ជាការឬទីប្រមូលផ្ដុំនៃមជ្ឈមណ្ឌលរបស់កងទ័ពអឺរ៉ុបក៏ត្រូវតែប្រុងប្រយ័ត្នផងដែរកាលពីក្នុងខែមិថុនាប្រទេសបារាំងបានប្រកាសឲ្យមានការប្រុងប្រយ័ត្នកម្រិតខ្ពស់បំផុតបន្ទាប់ពីមានការវាយប្រហារដោយអំពើភេរវកម្មនៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីបណ្ដាលឲ្យមនុស្សជាច្រើនអ្នកស្លាប់និងរងរបួសរាប់រយនាក់ជាមួយគ្នានេះកាលពីខែឧសភាក្រសួងការបរទេសសហរដ្ឋអាមេរិកក៏បានផ្ដល់ព័ត៌មានទៅដល់ពលរដ្ឋអាមេរិកនៅក្រៅប្រទេសទាំងអស់ឲ្យប្រុងប្រយ័ត្នបំផុតហើយថាត្រូវតែប្រយ័ត្នចំពោះករណីដែលមានការប្រមូលផ្ដុំព្រោះអំពើហិង្សាអាចនឹងកើតមានប្រឆាំងនឹងច្បាប់តែការថ្មីគឺច្បាប់អភិវិពាភេទដូចគ្នាដែលក្រុមស្ដាំនិយមជ្រុលនិយមគេមិនសប្បាយចិត្តចំពោះច្បាប់ថ្មីនៅអឺរ៉ុបនេះទេសម្រាប់អ្នកនាំពាក្យមន្ទីរប៉ុងតាហ្គូនរូបនេះបានបញ្ជាក់ថានៅតំបន់មជ្ឈមបូព៌ានៅអាហ្វ្រិកនិងតំបន់អាស៊ីប៉ាស៊ីហ្វិកបើទោះជាមិនមានសញ្ញាអំពីភេរវកម្មរ៉ាយក៏ប៉ុន្តែត្រូវតែប្រុងប្រយ័ត្នដូចគ្នានេះតែស្ត្រីអ្នកនាំពាក្យមន្ទីរប៉ុងតាហ្គូនរូបនេះបានបញ្ជាក់ថាมันមានពេលវេលាជាក់លាក់ដែលគេថាអាចនឹងកើតមានអំពើភេរវកម្មវាប្រាដោយក្រុមជ្រុលនិយមនៅពេលណានោះទីនេះបាននិយាយពីនៅលើទឹកដីនៃប្រទេសអឺរ៉ុបនោះមន្ត្រីការពារជាតិដែលស្ថិតនៅទីបញ្ជាការកណ្ដាលនៃទ្វីបអឺរ៉ុបបាននិយាយថាសហរដ្ឋអាមេរិកតាមដានយ៉ាងប្រុងប្រយ័ត្ននៅស្ថិរភាពនិងអស្ថិរភាពដែលកំពុងកើតមាននៅលើទឹកដីនៃទ្វីបអឺរ៉ុបចាំពេលដែររុស្ស៊ីនិងអ៊ុយក្រែនធ្លាក់ក្នុងសង្គ្រាមហែកឃោរគ្នាច្រើនខែមកនេះមន្ត្រីរូបនោះបានបញ្ជាក់ថាបញ្ជាការកណ្ដាលនៅអឺរ៉ុបតែងតែផ្ដល់ដំបូន្មានជូនដំណឹងទៅកាន់ប្រជាជនសហរដ្ឋអាមេរិកដែលនៅលើទឹកដីនៃប្រទេសអឺរ៉ុបនេះគឺទៅណាមកណាត្រូវប្រព្រឹត្តយ៉ាងបំផុតហើយក្នុងនោះមានទាំងការធ្វើសកម្មភាពកំសាន្តក៏ដោយក៏ត្រូវតែប្រុងប្រយ័ត្នព្រោះហានិភ័យនៃការវាយប្រហារដោយអំពើហិង្សាបែបភេរវកម្មមិនអាចដឹងជាមុននោះទេតែសូមជម្រាបថានៅលើទឹកដីនៃទ្វីបអឺរ៉ុបនេះគឺជាមូលដ្ឋានទ័ព NATO ដ៏ធំបំផុតទីបញ្ជាការកងទ័ព NATO ក៏ស្ថិតនៅលើទឹកដីនៃប្រទេសបែលហ្សិក
NATO mean Samachuk Sam Sapipati. Taisarot Amrit, mean Mulatan top, Nilitic day, nay, Twiver of Nichiran, Chinkitan. Sarot Amrit, Nung Anka NATO, Nung Penica Pontetan Tang, Jimmy Nung, Pratirusi, Derusi, Praticam Yang Klang, Loisata NATO, Banchuna Wood, Yang Sambam, Chui Kong top Ukraine, the two out Ukraine millet Pipronka. ធ្វើសង្គ្រាមទប់ទល់ចំពោះការវិលុកពីសំណាក់មហាអំណាចរុស្ស៊ីអ្វីដែរសហរដ្ឋអាមេរិកដាក់ការព្រួយបារម្ភពីការកើតមានការធ្វើវិច្ឆេទកម្មឬអំពើភេរវកម្មណាមួយទៅលើមូលដ្ឋានទ័ពសហរដ្ឋអាមេរិកនៅអឺរ៉ុបនេះក៏វាកើតជូនពេលដែរទីក្រុងវ៉ាស៊ីនតោននិងទីក្រុងមូស្គូតានតឹងនឹងគ្នា ក្រុមមូស្គូប្រតិកម្មខ្លាំងណាស់ដែលទីក្រុងវ៉ាស៊ីនតោនបានផ្ដោតសិទ្ធឲ្យរដ្ឋាភិបាលអ៊ុយក្រែនកងទ័ពអ៊ុយក្រែនប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកវាយប្រហារទៅលើគោលដៅជាច្រើនបើទោះជាក្នុងទឹកដីនៃប្រទេសរុស្ស៊ីក៏ដោយនោះក្នុងស្ថានភាពបែបនេះហើយដែលរុស្ស៊ីប្រតិកម្មដោយសារតែក្របមីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកនោះចំនួនទៅឲ្យអ៊ុយក្រែនអ៊ុយក្រែនបានបើកការវាយប្រហារបាញ់លើគោលដ
ដែលរុស្ស៊ីចាត់ទុកថាសហរដ្ឋអាមេរិកកំពុងតែប្រើប្រាស់សង្គ្រាមខ្ចីដៃលើទឹកដីអ៊ុយក្រែនយកអាវុធរបស់អាមេរិកវាយប្រហារមកលើផលប្រយោជន៍របស់រុស្ស៊ីរុស្ស៊ីប្រមាថថាទាំងអាមេរិកក្តីទាំងប្រទេសណាក៏ដោយវាត្រូវតែឆ្លើយតបចំពោះការសង្ស័ករបស់រុស្ស៊ីរុស្ស៊ីចាត់ទុកថាក្រុមប្រចាំប្រទេសកំពុងតែរុញឲ្យមានសង្គ្រាមនៅអឺរ៉ុបទុះឡើងហើយចង់មិនចង់ស្ថានភាពនៅអឺរ៉ុបនឹងធ្លាក់ក្នុងហានិភ័យនៃអំពើអសន្តិសុខដោយដែលសហរដ្ឋអាមេរិកបានប្រមានទៅកងទ័ពរបស់ខ្លួនឲ្យមានការប្រុងប្រយ័ត្នក្នុងការធ្វើដំណើរទៅណាមកណានៅទូទាំងអឺរ៉ុបហើយមូលដ្ឋានទ័ពរបស់អាមេរិកនៅអឺរ៉ុបនេះត្រូវតែប្រុងប្រយ័ត្នបំផុតព្រោះវាអាចមានគេហៅថាសង្គ្រាមខ្ចីដៃឬអំពើភេរវកម្មដែលអាចមានបើទោះជានៅអឺរ៉ុបនៅពេលនេះមានព្រឹត្តិការណ៍សំខាន់សំខាន់ជាច្រើនត្រូវបានបង្កើតឡើងដោយនោះចាប់តាំងពីសហរដ្ឋអាមេរិកផ្ដល់ជំនួយជាច្រើនជាពិសេសគឺជំនួយយោធាទៅឲ្យអ៊ុយក្រែននោះពលរដ្ឋសហរដ្ឋអាមេរិកត្រូវបានអាមេរិកប្រាប់កុំឲ្យធ្វើដំណើរទៅតំបន់ណានៃទ្វីបអឺរ៉ុបជាពិសេសគឺមិនត្រូវធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីនោះទេហើយពលរដ្ឋអាមេរិកដែលរស់នៅលើទឹកដីរុស្ស៊ីក៏ត្រូវប្រញាប់ចាក់ចេញពីប្រទេសនេះផងដែរព្រោះថារុស្ស៊ីនៅពេលនេះមិនត្រឹមតែប្រតិកម្មនឹងរដ្ឋាភិបាលនោះទេអាចសង្ស័កទៅលើពលរដ្ឋអាមេរិកក៏ថាបានដែលកន្លងមកសហរដ្ឋអាមេរិកតាមរយៈក្រសួងការបរទេសសហរដ្ឋអាមេរិកតែងតែដាក់ទឿនពលរដ្ឋរបស់ខ្លួនឲ្យឆាប់ចាកចេញពីប្រទេសរុស្ស៊ីហើយថាពលរដ្ឋសហរដ្ឋអាមេរិកមិនត្រូវចូលរួមចលនាណាមួយរបស់ប្រជាជនរុស្ស៊ីនៅលើទឹកដីរុស្ស៊ីនោះទេវិញនាំទៅរកការចាប់ខ្លួនយ៉ាងងាយបំផុតដោយអាជ្ញាធររបស់រុស្ស៊ីបច្ចុប្បន្ននេះជនជាតិសហរដ្ឋអាមេរិកម្នាក់ដែលជាអ្នកសារព័ត៌មានកំពុងតែត្រូវបានរុស្ស៊ីចាប់ឃុំខ្លួននិងកាត់ទោសពីទោសធ្វើចារកម្មព័ត៌មានទៅឲ្យទីក្រុងវ៉ាស៊ីនតោនយ៉ាងណាបើទោះជាមន្ទីរប៉ង់តាហ្គូនមិនភ្ជាប់អំពីស្ថានភាពតានតឹងរវាងរុស្ស៊ីនិងអាមេរិកក៏ដោយនោះមិនភ្ជាប់អំពីការព្រមានរបស់រុស្ស៊ីប្រឆាំងនឹងសហរដ្ឋអាមេរិកដែលបាក់សិទ្ធឲ្យអ៊ុយក្រែនវាយប្រហារដោយបាញ់គ្រាប់មីស៊ីលគ្រាប់រ៉ុកកែតរបស់អាមេរិកចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីក៏ដោយនោះក៏ត្រូវបានអ្នកសង្កេតការណ៍អ្នកវិភាគព្រមានថាការដែលសហរដ្ឋអាមេរិកចេញសេចក្តីប្រកាសឲ្យពលរដ្ឋអាមេរិកឲ្យកងទ័ពអាមេរិកនៅលើទឹកដីនៃទ្វីបអឺរ៉ុបមូលដ្ឋានទ័ពអាមេរិកនៅទ្វីបអឺរ៉ុបប្រុងប្រយ័ត្ននោះក៏វាអាចប្រុងប្រយ័ត្នចំពោះករណីដែលកើតមានសង្គ្រាមខ្ចីដៃរបស់រុស្ស៊ីកើតនៅលើទ្វីបអឺរ៉ុបផងដែរព្រោះរុស្ស៊ីកន្លងមកធ្លាប់បានព្រមានថាការសង្ស័ករបស់រុស្ស៊ីគឺមានគ្រប់ទម្រង់ទាំងអស់ដែលអាចកើតមានសូម្បីតែប្រទេសសម្ព័ន្ធភាពរបស់រុស្ស៊ីអាចនឹងប្រើប្រាស់អាវុធរបស់រុស្ស៊ីបើការវាយប្រហារទៅលើសម្ព័ន្ធភាពរបស់សហរដ្ឋអាមេរិកនិងផលប្រយោជន៍របស់អាមេរិកនៅអឺរ៉ុបផងដែរដំណឹងពីសមរភូមិរុស្ស៊ីកើតការវាយប្រហារដែលបាញ់គ្រាប់កំភ្លើងធំចូលទៅតំបន់ខឺសិននិងផ្នែកមួយនៅក្នុងសមរភូមិក្នុងខេត្តដូញេភីកខាងកើតប្រទេសចំណែកឯអ៊ុយក្រែននៅវិញបាញ់គ្រាប់កំភ្លើងធំរុកកែតហ៊ីម៉ាសជំនួយរបស់សហរដ្ឋអាមេរិកចូលចំកណ្ដាលក្រុងនៃខេត្តលូកានក្នុងតំបន់ដុនបាសនេះជាការវាយប្រហារគ្នាដោយត្រង់ត្រង់បាញ់សតែគ្រាប់កំភ្លើងធំប្រយុទ្ធគ្នាចូលដល់ដំណាក់កាលសង្គ្រាមតែគេថារុស្ស៊ីពិបាករុលចូលទីតាំងនៃកងទ័ពអ៊ុយក្រែន
ជាប្រធានអ្នកជំនាញផ្នែកសន្តិសុខនៅក្រសួងការបរទេសបានចុះផ្សាយថារុស្ស៊ីបើកការវាយប្រហារដោយមេប្រាភាគកណ្ដាលនៃទីក្រុងខឺសិនភាគខាងត្បូងប្រទេសដោយបាញ់រ៉ុកកែត MLRS និងកំភ្លើងធំចូលទៅទីក្រុងមួយនេះគឺការវាយប្រហារនេះនៅពេលយប់ការយប់ថ្ងៃទី2កក្កដានេះ យូរីអ៊ីសូបូលូស្គីអភិបាលរងទី1នៃទីក្រុងខឺសិនបានបញ្ជាក់ដូចនេះលោកបានបញ្ជាក់ថារុស្ស៊ីបានបើកការវាយប្រហារយ៉ាងសន្ធឹកចូលទៅទីក្រុងខឺសិនទាំងកណ្ដាលត្រៀតនៅពេលដែលប្រជាជននៅតំបន់ខឺសិនទាំងកុមារទាំងស្ត្រីដេកលង់លក់ស្រាប់តែមានការវាយប្រហារយ៉ាងសន្ធឹកដោយគ្រាប់កំភ្លើងធំនិងរ៉ុកកែត MLRS រ៉ុកកែតនឹងក្របកំភ្លើងធំដែលរុស្ស៊ីបើកការវាយប្រហារនោះបើតាមអភិបាលរងក្រុងខឺសិននេះ ធ្លាក់ចំភាគកណ្ដាលនៃទីក្រុងខឺសិនតែម្ដងជាមួយគ្នានេះកាលពីថ្ងៃទី1កក្កដាកងទ័ពរុស្ស៊ីបានទម្លាក់គ្រាប់បែកទៅលើទីក្រុងខឺសិននិងតំបន់មួយចំនួននៅតាមទន្លេឌីប្រូនៃតំបន់ខឺសិនភាគខាងត្បូងប្រទេសនេះ ជាមួយគ្នានេះបើយោងតាមសេចក្តីរាយការណ៍មួយទៀតពីសហព័ន្ធមានមីលីណូនៃក្រសួងការពារជាតិអ៊ុយក្រែនបានដឹងថាកងទ័ពអ៊ុយក្រែនរវិញបានបើកការវាយប្រហារចូលទៅកណ្ដាលទីក្រុងលូកានក្នុងតំបន់ដុនបាសភាគខាងកើតប្រទេសដោយបាញ់កំភ្លើងធំរ៉ុកកែតហេម៉ាស់ជំនួយរដ្ឋសារ៉ាត់អាមេរិកចូលទៅទីក្រុងនេះកងទ័ពអ៊ុយក្រែនអ้างថាជាលើកដំបូងហើយដែលអ៊ុយក្រែនសម្រេចបើកការវាយប្រហារដោយប្រើប្រាស់អាវុធប្រភេទនេះចូលទៅកណ្ដ
ែនដែលមាននៅក្នុងដៃគឺមានលទ្ធភាពក្នុងការបាញ់ចូលខាងក្នុងនៃទីតាំងរបស់កងទ័ពរុស្ស៊ីគ្រាប់រ៉ុកកែត HIMARS ជំនួយរបស់សហរដ្ឋអាមេរិកនេះវាអាចបាញ់បានដល់ទៅ80គីឡូម៉ែត្រសេចក្តីរាយការណ៍របស់សារព័ត៌មានមីលីណូបានដឹងថាការវាយប្រហារដោយបាញ់រ៉ុកកែត HIMARS ជំនួយរបស់សហរដ្ឋអាមេរិកទៅឲ្យអ៊ុក្រែននេះគឺធ្លាក់ចំកណ្ដាលទីក្រុងនៃខេត្ត Lugan តែម្ដងប៉ុន្តែមិនប្រកាសថាបណ្ដាឲ្យស្លាប់មនុស្សប្រមាណអ្នកនោះទេប៉ុន្តែអ៊ុក្រែនអាងថាការវាយប្រហារនេះគឺសំដៅទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីជាមួយគ្នានេះទៀតមីលីណូបានដឹងថាកងទ័ពអ៊ុក្រែនបានវាយប្រហារដោយបាញ់ទៅលើប្រព័ន្ធកំពលធំរបស់រុស្ស៊ីនៅក្នុងខេត្តដូញ៉េកផងដែរតែការវាយប្រហារនេះអ៊ុក្រែនអាងថាគឺវាយប្រហារដោយដ្រូនយោធារបស់អ៊ុក្រែនមកពីវរសេនាតូចលេខ109កងទ័ពអ៊ុក្រែនបានបំផ្លាញកំពលធំស្វ័យប្រវត្តិ Master S ដោយដ្រូនរបស់អ៊ុក្រែនកងទ័ពអ៊ុក្រែននៅក្នុងខេត្តដូញ៉េកភាគខាងកើតប្រទេសបានបញ្ចេញវីដេអូបង្ហាញពីរូបភាពដែលដ្រូនរបស់អ៊ុក្រែនបាក់ការវាយប្រហារទៅលើប្រព័ន្ធកំពលធំមួយគ្រឿងរបស់រុស្ស៊ីដែលនៅក្នុងខេត្តដូញ៉េកនេះហើយវាយប្រហារដោយឆេះកំពលធំរបស់រុស្ស៊ីទៀតផងក្រសួងការពារជាតិអ៊ុក្រែនបានបញ្ជាក់ថាវាជាការវាយប្រហារចំគោលដៅយ៉ាងលឿនបំផុតដែលបណ្ដាលឲ្យកំពលធំរបស់រុស្ស៊ីត្រូវកំទេចនៅពេលដែលវាបាក់ការវាយប្រហារមកលើទីតាំងរបស់កងទ័ពអ៊ុក្រែនផងដែរនេះកាលពីក្នុងខែឧសភាកងទ័ពរុស្ស៊ីបានបាត់បង់ប្រព័ន្ធកំពលធំ Master S 152 mm រួចទៅហើយដោយសារតែការវាយប្រហារដោយដ្រូនរបស់អ៊ុក្រែននៅពេលជាមួយគ្រីតនេះកងទ័ពអ៊ុក្រែនបានបញ្ចេញវីដេអូឃ្លីបដោយបង្ហាញរូបភាពប្រព័ន្ធកំពលធំរបស់រុស្ស៊ីយ៉ាងតិច9គ្រឿងត្រូវបានបំផ្លាញប៉ុន្តែជាមួយគ្រីតនេះសារព័ត៌មាននៃប្រទេសអ៊ីរ៉ង់បានចុះផ្សាយថាកងកម្លាំងនៃកងទ័ពរុស្ស៊ីបានធ្វើការបំផ្លាញរុករកសហរដ្ឋអាមេរិកមួយគ្រឿងគឺអាប្រាំដែលជំនួយទៅឲ្យអ៊ុក្រែនក្នុងប្រតិបត្តិការសឹកពិសេសរបស់រុស្ស៊ីនៅក្នុងទឹកដីអ៊ុក្រែននេះដែលសារព័ត៌មាននេះអាងថាស្រង់ចេញពីក្រសួងការពារជាតិរុស្ស៊ីដែលផ្សព្វផ្សាយនៅថ្ងៃពុធទី3កក្កដានេះយោងតាមក្រសួងការពារជាតិរុស្ស៊ីនឹងការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីតាក់ចុះផ្សាយថារុករកនេះវាស្ថិតនៅផ្នែកមួយនៅក្នុងសមរភូមិហើយក៏ត្រូវបានបាញ់ប្រាដោយដ្រូនរបស់រុស្ស៊ីនឹងការវាយប្រាដោយកំភ្លើងធំរបស់រុស្ស៊ី Master S ទៀតផងអ្នកប្រយុទ្ធរបស់រុស្ស៊ីប្រប្រាស់កំភ្លើងធំនេះគឺបាញ់ចេញពីសមរភូមិមួយហើយក៏បាញ់ចំគោលដៅរបស់វាចំរុករកអាប្រាំ M1 របស់សហរដ្ឋអាមេរិកចំនួនទៅឲ្យអ៊ុក្រែននេះកំភ្លើងធំ Master S របស់រុស្ស៊ីនេះមានមុខកាត់កណ្ដុងរបស់វា152មីលីម៉ែត្រវាបានបាញ់កំទេចទីតាំងរបស់កងទ័ពអ៊ុក្រែនច្រើនណាស់ទៅហើយរហូតដល់វាបាញ់ចំរុករស់របស់អ៊ុក្រែនក៏ច្រើនណាស់ទៅហើយនៅអាវុធរបស់រុស្ស៊ីប្រភេទនេះកំភ្លើងធំ Master S នេះវារត់បានចម្ងាយដី20គីឡូម៉ែត្រទៅ29គីឡូម៉ែត្រ
តាមក្រសួងការពារជាតិរុស្ស៊ីរត់ក្រោះអាប់រ៉ាំអឹមវ៉ាន់របស់សហរដ្ឋអាមេរិកដែលរងការបំផ្លាញដោយកំភ្លើងធំរបស់រុស្ស៊ីនេះមានស្ថិតនៅក្នុងតំបន់អាឌីនយ៉ាកាក្នុងសមរភូមិក្នុងខេត្តដូញេកភាគខាងកើតប្រទេសតាមសេចក្តីរាយការណ៍របស់ប្រពន្ធរាយនេះបានថាកងទ័ពរុស្ស៊ីកំពុងតែពុះពារយ៉ាងខ្លាំងដើម្បីវាយយកទីក្រុងឆាតស៊ីយ៉ានៅក្បែរតំបន់អាឌីយ៉ាកាពីកងទ័ពអ៊ុយក្រែននៅក្នុងដែរទីក្រុងមួយនេះវាខ្លាយទៅជាផេះទៅហើយក្នុងការប្រយុទ្ធគ្នារវាងកងទ័ពនៃប្រទេសទាំងពីរជិតខាងគ្នានេះទីក្រុងឆាស៊ីយ៉ានេះវានៅក្នុងខេត្តដូញេកផុកដែរអ៊ុយក្រែនអាងថាវរសេនាតូចរបស់កងទ័ពរុស្ស៊ីយ៉ាងតិច1000នាក់ដែលឈរជើងនៅទីក្រុងនេះត្រូវបានសម្លាប់ដោយការវាយប្រយុទ្ធគ្នាជាមួយនឹងកងទ័ពអ៊ុយក្រែនដែលនៅពេលនេះអ៊ុយក្រែនអាងថាទាំងសមរភូមិនៃទីក្រុងឆាស៊ីយ៉ានិងទីក្រុងអាឌីយ៉ាកាកំពុងធ្លាក់នៅក្នុងការប្រយុទ្ធគ្នាយ៉ាងសាហាវបំផុតដែលកងទ័ពអ៊ុយក្រែនកំពុងតែរុលចូលទៅទីក្រុងទាំងពីរនេះប៉ុន្តែទីក្រុងឆាស៊ីយ៉ាអ៊ុយក្រែនអាងថានៅតែធ្លាក់នៅក្នុងដៃកងទ័ពអ៊ុយក្រែនយ៉ាងរឹងមាំនៅឡើយនោះទីអ្នកសង្កេតការណ៍និងអ្នកវិភាគមើលឃើញថាសមរភូមិដែលរុស្ស៊ីតាំងចិត្តថាយកឲ្យបានពីដៃរបស់កងទ័ពអ៊ុយក្រែននៅក្នុងខែកក្កដានេះគឺសមរភូមិក្នុងខេត្តដូនេស្កនៅក្នុងតំបន់ដូនបាសភាគខាងកើតប្រទេសនេះលោកពូទីនដាក់បញ្ជាទៅកាន់មេតរបស់លោកឲ្យយកឲ្យបានខេត្តនេះពីដៃអ៊ុយក្រែននៅក្នុងខែកក្កដាបើពុនមូទីគឺលោកពូទីនអាចនឹងដាក់វិន័យទៅលើមេតបដែលឈរជឿនៅក្នុងខេត្តដូនេស្កផងដែរនេះទាំងខេត្តដូញេកនិងខេត្តលូហ្គានស្ថិតស្ថិតនៅក្នុងតំបន់ដុនបាក់ភៀកខាងកើតប្រទេសសមរភូមិភៀកខាងកើតប្រទេសនេះវាធ្លាក់ក្នុងសង្គ្រាមនៃការប្រយុទ្ធគ្នាបារបទៅតាំងពីឆ្នាំ2014មកនោះវាផ្ទុះឡើងដំបូងដោយសារតែរុស្ស៊ីបង្កើតកម្លាំងឧទាមដើម្បីវាយកតំបន់ដុនបាក់ពីរដ្ឋាភិបាលទីក្រុងគីវប៉ុន្តែរហូតដល់ផ្ទុះសង្គ្រាមធំនៅថ្ងៃទី24កុម្ភៈឆ្នាំ2022ដែលធ្វើឲ្យតំបន់ដុនបាក់ខ្លាយទៅជាសង្គ្រាមពេញទំហឹងមកដល់ពេលនេះតំបន់នេះមានផ្ទៃដីជាង 53,000 គីឡូម៉ែត្រក្រឡារុស្ស៊ីអាងថាខ្លួនគេបានវាយកាន់កាប់បានពីក្នុងដៃរបស់អ៊ុយក្រែនប្រមាណជាង 65% ហើយប៉ុន្តែអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាខេត្តដូញេកមួយដែលលោកពូទីនដាក់បិទបញ្ជាទៅឲ្យកងទ័ពរបស់ខ្លួនវាយកឲ្យបានពីដៃរបស់កងទ័ពអ៊ុយក្រែននៅក្នុងខែកក្កដានេះទំនងមិនបានសម្រេចជោគជ័យនោះទេ